កំឡុងចម្រោះចោះត្រួតពិនិត្យការកាប់ទន្ទ្រានព្រៃឈើយកដីធ្វើកម្មសិទ្ធិនៅតំបន់ព្រៃឡង់ក្នុងភូមិសាស្ត្រស្រុកសណ្ដានខេត្តកំពង់ធំនៅព្រឹកថ្ងៃទី18ខែមិថុនាឆ្នាំ2024អាដាមស្នេតូសោមសុនមេបញ្ជាការតំបន់ប្រតិបត្តិការសឹករងកំពង់ធំអនុប្រធានអចិន្ត្រៃយ៍គណៈកម្មការការពារគ្រប់គ្រងនិងបង្ក្រាបបទល្មើសទន្ទ្រានធម្មជាតិក្នុងភូមិសាស្ត្រខេត្តកំពង់ធំបានដឹកនាំកម្លាំងទាំង3មន្ត្រីស្ថាប័នជំនាញពាក់ព័ន្ធទៅត្រួតពិនិត្យសកម្មភាពការកាប់ទន្ទ្រានព្រៃឈើយកដីធ្វើជាកម្មសិទ្ធិរបស់ក្រុមជនល្មើសមួយចំនួនក្នុងភូមិសាស្ត្រព្រៃឡង់នៅតំបន់អូកាយស្ថិតក្នុងឃុំសុចិតស្រុកសណ្ដានខេត្តកំពង់ធំលោកកុងវ៉ាន់មន្ត្រីបរិស្ថានខេត្តប្រចាំការការពារទប់ស្កាត់និងបង្ក្រាបបទល្មើសទន្ទ្រានធម្មជាតិជាមួយកងកម្លាំងចម្រុះប្រចាំការនៅតំបន់អូខ្មងនិងត្រពាំងប្រើសបានបញ្ជាក់ថាតំបន់ដែលមានការកាប់បំផ្លាញនេះឈ្មោះហៅថាតំបន់អូកាយស្ថិតនៅក្នុងឃុំសុចិតស្រុកសណ្ដានខេត្តកំពង់ធំដែលមានផ្ទៃដីប្រមាណជាង10ហិកតាក្នុងនោះផ្ទៃដីដែលមានការកាប់ទន្ទ្រានថ្មីនៅក្នុងចន្លោះមុនពេលចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរមុនពេលកងកម្លាំងចម្រុះមិនទាន់មកបំពេញបេសកកម្មនាពេលកន្លងទៅប្រមាណជាង6ហិកតាចំពោះផ្ទៃដីចំនួនប្រមាណជាង4ហិកតាទៀតជាផ្ទៃដីដែលបានកាប់ទន្ទ្រានចាស់ហើយការកាប់ទន្ទ្រាននាពេលកន្លងទៅជនល្មើសតែងប្រព្រឹត្តទៅនៅពេលយប់ក្នុងពេលដែលកម្លាំងបរិស្ថានមានគ្នាតិចលំបាកក្នុងពេលធ្វើសកម្មភាពត្រួតពិនិត្យនៅពេលយប់អាដាមស្នេតូសំសុនក្នុងនាមអនុប្រធានអចិន្ត្រៃយ៍គណៈកម្មការការពារគ្រប់គ្រងនិងបង្ក្រាបបទល្មើសទន្ទ្រានធម្មជាតិខេត្តកំពង់ធំបានថ្លែងនៅការសោកស្ដាយចំពោះការបាត់បង់នៅទន្ទ្រានធម្មជាតិដែលត្រូវរងការកាប់ទន្ទ្រានយកដីធ្វើជាកម្មសិទ្ធិរបស់ជនល្មើសនិងបានណែនាំដល់មន្ត្រីជំនាញដែលមានការពាក់ព័ន្ធរួមជាមួយកងកម្លាំងចម្រុះត្រូវគ្រប់គ្រងឲ្យបាននៅផ្ទៃដីដែលបានកាប់ទន្ទ្រានយកដោយខុសច្បាប់ទាំងនេះឲ្យបានគង់វង្សនិងត្រូវស្រាវជ្រាវវែកមុខសញ្ញាជនល្មើសដើម្បីកសាងសំណុំរឿងបញ្ជូនទៅតុលាការផ្ដន្ទាទោសទៅតាមច្បាប់ជាធរមានដោយគ្មានការលើកលែងឡើយ Fafa 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ